សោមក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្ងាត់ស្ងាត់កូនប្រុសប៉ៅរបស់លោកព្រាបស័វណ្ណប្រកាសចែងពីផលិតកម្មហងមេហើយតារាចម្រៀងវ័យក្មេងសវត្តសេរីវុនដែលគេស្គាល់ច្បាស់ថាលោកគឺជាកូនប្រុសប៉ៅរបស់កម្ពុលតារាចម្រៀងលោកព្រាបស័វណ្ណបានប្រកាសថាខ្លួនបានចាក់ចែងពីផលិតកម្មរស្មីហងមេហើយ យោងតាមរយៈវីដេអូខ្លីមួយរបស់សវត្តសរីវត្តបានប្រកាសដោយផ្ទាល់ដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះថានៅសុកសុងលោកស្រាប់តែប្រកាសចាក់ចែងពីផលិតកម្មរយៈមួយនេះទៅបង្កើតគណនី YouTube ផលិតចម្រៀងដោយខ្លួនឯងវិញសូមប្រកាសថាខ្ញុំបានបានចែងពីផលិតកម្មរះស្មីហងម៉េហើយ ដោយខ្ញុំបាទនឹងចេញបົດចម្រៀងថ្មីថ្មីក្នុងពេលឆាប់ៗនេះនៅក្នុង channel YouTube ផ្លូវការរបស់ខ្ញុំដែលមានឈ្មោះថាសកវត្តសរីវុតផ្តលដូច្នេះសូមបងប្អូនជួយគាំទ្រស្នាដៃថ្មីរបស់ខ្ញុំផងចាពិតជាភញាក់ផ្អើលមែនទែនពេលនេះកុមប្រពើរបស់លោកព្រាបស្វ័តបានចាក់ចេញពីផលិតកម្មហង្មេហើយ ដោយលោកងាកទៅបង្កើត channel YouTube ខ្លួនឯងមានឈ្មោះថាសវັດស្រីវុនដើម្បីផលិតបទចម្រៀងដោយខ្លួនឯងដោយមិនចាំបាច់មានផលិតកម្មដូច្នោះសូមពុកម៉ែបងប្អូនទាំងអស់គ្នាចូលរួមគ្រប់ត្រួតដល់គាត់ផងចាដើម្បីកាន់តែជ្រាបច្បាស់នោះសូមបងប្អូនទស្សនាវីដេអូនេះទាំងអស់គ្នាចម្រៀងគឺបងប្អូនខ្ញុំមានក្រុមផ្សេងទៀតអស់ខ្ញុំបាទសវັດស្រីវុនឥឡូវនេះខ្ញុំបាទបានឈប់ពីផលិតកម្មរបស់ស្ម័យហងមីហើយ ហើយខ្ញុំក៏មានបັດជំរៀងថ្មីៗដែលព្រមចេញនៅក្នុង YouTube របស់ខ្ញុំក៏ដូចជា Channel របស់ខ្ញុំផ្ទាល់ដែលមានឈ្មោះថាសុវ័សស្រីបុត្រដូច្នេះសូមបងប្អូនគូមីខ្ញុំប្រុំស្រីត្អោះចូលរួមទស្សនាឲ្យបានច្រើនដូចជាគ្រប់គ្រងនៅឆ្នះដៃរបស់ខ្ញុំក៏ដូចជាការផលិតរបស់ខ្ញុំផ្ទាល់ហើយនេះឱកាសចូលឆ្នាំចិនខាងមុខនេះសូមជួនពោឲ្យបងប្អូនគូមីខ្ញុំប្រុំស្រីលោកតាលោកយាយទាំងអស់ទទួលទីមិនបានសុភមង្គលហេងហេងទាំងអស់គ្នាកុសជីបាឆៃបាឆៃ ជាហើយតាក់តងនឹងព័រមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមດ້ານព័រមេនជាបន្តទៀតដែលតាក់តងទៅនឹងព្រាបសវណ្ណតន្ត្រចំសីមាលបីខ្លាំងធ្វើឲ្យផលិតកម្មផ្សេងពិបាកទុបតលថ្ងៃចូលឆ្នាំខ្មែរផលិតកម្មកលសីនាវត្រាកំពុងតែសម្រ وق ផលិតបទចម្រៀងចូលឆ្នាំខ្មែរជាច្រើនបទខណៈដែលផលិតកម្មផ្សេងទៀតហាក់មិនទាន់បានបញ្ចេញច្រើននៅឡើយកិត្តមកដល់ថ្ងៃនេះមានបទចម្រៀងមិនក្រំ ជាង១០បាត់ល័យដែលផលិតកម្មក្លាស៊ីណូវត្រាបានបញ្ចេញហើយការបញ្ចេញនោះធ្វើឡើងជារៀងរាល់ថ្ងៃតែម្ដងស្ទើក្រុមបាត់ចម្រៀងទាំងអស់សុទ្ធតែទទួលបានការគ្រប់គ្រងខ្លាំងមិននឹកស្មានដល់ដោយគ្រាន់តែចាញ់ភ្លៀមមានអ្នក View រອບលៀនគ្រប់បាត់តែម្ដងកម្ពូលតារាចម្រៀងព្រាបសវណ្ដនឹងតារាវ័យក្មេងតនច័ន្ទសីមាត្រូវបានគេមើលឃើញថាមានបាត់ចម្រៀងច្រើនជាងគេទាំងបាត់ឆ្លងឆ្លើយទាំងបាត់ច្រៀងតូនម្នាក់ឯងចំពោះបាត់ឆ្លងឆ្លើយទាំង២អ្នក មានរហូតដល់6បတ်មកហើយក្នុងនោះមានដូចជាកាត់ឆុងប្រហុងរុកស៊ីជាមួយយ៉ាអកុនកាមេរ៉ាមន់កំសាន់និងបាត់ឡានទំនើបបတ်ចម្រៀងទាំង6បတ်ដែលកម្ពូលតារាចម្រៀងទាំងពីរជិរៀងរួមគ្នានេះត្រូវបានសង្កេតឃើញថាភ ieck ចរើនជាបတ်រំលេងកំសាន្តបែបសបាយសបាយមានគ្រប់ចង្វាក់ដល់ងាយស្រួលសម្រាប់បងប្អូនរំលេងពេលជុំគ្នាយ៉ាងសបាយរីករាយហើយគ្រប់បတ်ចម្រៀងនីមួយៗមានអ្នក view រាប់លានដង ច bán ំណុចទាំងនេះបានធ្វើឲ្យមហាជនវែកដម្លៃថាសម្រាប់ឆ្នាំនេះប្រហែលពិបាកតុបតលនឹងផលិតកម្មកលសិនិវត្តរហើយតបត្តអីបាត់ស្ទើតែទាំងអស់ផ្ទុះបែបនេះប៉ៃលើភេកកលសិនិវត្តរក៏បានបញ្ហាចំនួនពិនអ្នកវិយងបົດចម្រៀងរបស់ខ្លួនផងដែរគឺពិតជារវល់លៀនដងគ្រប់បົດចម្រៀងដែលបានបញ្ចេញក្នុងអល់ប៊ុមចូលឆ្នាំនេះដែលចំនួននេះមានការទទូលបានលើកការរំពឹងតុង ជាមួយគ្នានោះអ្នកគមត្រជាចរើនបានចូលខមមិនលើ Channel YouTube កលសិនិវត្តរដោយកុលសសើព្រមទាំងបង្ហាញការពេញចិត្តជាខ្លាំងលោកយឹមតាស្រងក៏បានសសើមិនដាច់ពីមតិថាកម្ពុជាតារាចម្រៀងលោកព្រៀបសវណ្ណតនច័ន្ទសីមាគឺពិតជាដៃគូដ៏ស័ក្តិសមសម្រាប់បទចម្រៀងចូលឆ្នាំនេះផលិតកម្មកលសិនិវត្តរនឹងបន្តផលិតបទចម្រៀងឲ្យអ្នកទាំងពីរជាចរើនបទបន្ថែមទៀតដើម្បីបំរើអារម្មណ៍ទស្សនិកជនចា៎ជាការពិតណាស់គ្រាន់តែរយៈពេលដ៏ខ្លី រ so ៀបស្វាត់នឹងតនចាន់សេមាចាញ់ប័ត្រចំរៀងបុកជាខ្លាំងដែលធ្វើឲ្យផលិតកម្មផ្សេងទៀតពិបាកទប់ទល់ដោយសារតែមិនទាន់ដល់ថ្ងៃចូលឆ្នាំខ្មែរផងប៉ុន្តែប័ត្រចំរៀងរបស់គាត់ឲ្យតែចេញគឺផ្ទុះបាត់ទៅហើយប័ត្រចម្រៀងរួមគ្នារបស់តនចាន់សេមាលោករៀបស្វាត់មាន6ប័ណ្ណចំណែកឯប័ត្រតូលក៏មានច្រើនដែរសារពើជាង10ប័ត្រទៅហើយដែលផលិតកម្មនេះចាញ់ស្ទើរតែរាល់ថ្ងៃតែម្ដងហើយសោះសឹងតែជាប័ត្រ original song សម្រាប់រំលេងកំសាន្តថ្ងៃចូលឆ្នាំខ្មែរក៏ដូចជាកម្មវិធីជួបជុំផ្សេងផ្សេងផងដែរស្រាប់ពេលដែលផលិតកម្មផ្សេងមិនទាន់មានចេញបទជម្រៀងតាក់ទងជាមួយនឹងចូលឆ្នាំខ្មែរនោះទេហើយតារាចម្រៀងផ្សេងទៀតអាចនឹងពិបាកទុបតលដោយសារតែបទអ្នកទាំងពីរនេះគ្រាន់តែចាញ់ក៏លុបបាត់ទៅហើយ